បាទការដកតំណែងរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសរុស្ស៊ីវាគឺជាការភ្ញាក់ផ្អើលមួយប៉ុន្តែអ្វីដែលធ្វើឲ្យគេមានការចម្ងល់ខ្លាំងថាតើហេតុអីបានជារដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសរុស្ស៊ីត្រូវបានដកចេញពីតំណែងនៅក្នុងគណៈពេលដែលលោកបានកាន់តំណែងទទួលបាននៅជោគជ័យខ្លាំងចំណុចនេះគឺដោយសារតែមូលហេតុមួយដែលសំខាន់យោងទៅតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន RT កាលពីរាត្រីថ្ងៃអាទិត្យទី12ខែឧសភាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបណ្តេញលោក Sergey Shoigu ចេញពីតំណែងជារដ្ឋមន្ត្រីក្រសួងការពារជាតិរុស្ស៊ីដោយជំនួសមកវិញដោយឧបនាយករដ្ឋមន្ត្រី Andriy Belousov យោងទៅតាមការបញ្ជាក់ពីក្រុមប្រឹក្សាសហព័ន្ធក្រោយចេញពីក្រសួងការពារជាតិលោក Shoigu ត្រូវបានតែងតាំងជាលេខាធិការនៃក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីជំនួសវិញទោះបីជាយ៉ាងណាក៏ដោយការផ្លាស់ប្ដូរតំណែងនេះត្រូវបានគេមើលឃើញថាគឺជាផ្នែកមួយនៃការរុះរើគណៈរដ្ឋមន្ត្រីថ្មីស្របពេលដែលសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនកំពុងតែបន្តគ្មានថ្ងៃបញ្ឈប់ហើយកាន់តែបង្កើននៅកម្ដៅខ្លាំងឡើងនោះពាក់ព័ន្ធទៅនឹងបញ្ហាផ្លាស់ប្ដូររដ្ឋមន្ត្រីនេះបើយោងទៅតាមអ្នកនាំពាក្យនៃវិមានក្រឹមឡាំងលោកឌីមីទ្រីបេសកូបានបញ្យល់ថាពិតណាស់ហេតុផលពីក្រោយនៃរឿងនេះគឺបញ្ហាហិរញ្ញវត្ថុនិងបញ្ហាសេដ្ឋកិច្ចស្របពេលនៃថវិកាយោធារុស្ស៊ីត្រូវបានចំណាយច្រើនក្នុងល្បឿនយ៉ាងឆាប់រហ័សវាពិតជាមានសារៈសំខាន់បំផុតដែលត្រូវបានដាក់បញ្ចូលអ្នកខ្លាំងខាងហិរញ្ញវត្ថុឬក៏ខាងសេដ្ឋកិច្ចនេះចូលទៅក្នុងបញ្ហាយោធាឲ្យចូលទៅក្នុងការដោះស្រាយបញ្ហាហិរញ្ញវត្ថុនេះឲ្យបានខ្លាំងយោងទៅតាមលោកបេសកូថវិកាយោធារុស្ស៊ីបានកើនឡើងពី 3% ទៅ 6.7% នៃផលិតផលក្នុងស្រុកសរុបថ្នាក់ជាតិគិតចាប់តាំងពីចំនួនអ៊ុយក្រែនបានផ្ទុះឡើងនោះលោកបន្ថែមថាវាមិនធន់ធ្ងរអ្វីពេកទេសម្រាប់សេដ្ឋកិច្ចរុស្ស៊ីប៉ុន្តែស្ថានភាពនៅតែស្រដៀងទៅនឹងចុងសម័យសូវៀតដែលការចំណាយយោធារបស់សហភាពសូវៀតមានចំនួនដល់ទៅ 7.4%នៃផលិតផលសរុបក្នុងស្រុករបស់ខ្លួននោះស្ថានភាពបែបនេះនៅតែមានសារៈសំខាន់ខ្លាំងហើយទាមទារឲ្យមានការឆ្លើយតបគ្រប់គ្រាន់ពីអាជ្ញាធរសូមបញ្ជាក់ថាលោក Sergey Shoigu ត្រូវបានតែងតាំងជារដ្ឋមន្ត្រីក្រសួងការពារជាតិនៅក្នុងឆ្នាំ2012លោកបានកើតនៅក្នុងឆ្នាំ1955នៅក្នុងទីក្រុងទូវ៉ានៃតំបន់ស៊ីបេរីជិតប្រទេសម៉ុងហ្គោលីដំបូងឡើយបរិសវ័យ68ឆ្នាំរូបនេះគឺមានឋានៈត្រឹមតែជាមន្ត្រីតូចតាចប៉ុណ្ណោះក្រោយការដួលរលំនៃសហភាពសូវៀតក៏ប៉ុន្តែលោកបានវិវត្តខ្លួនដោយធ្វើដំណើរមកទីក្រុងមូស្គូចូលរួមនៅក្នុងជួររដ្ឋាភិបាលរបស់ប្រធានាធិបតីសហព័ន្ធរុស្ស៊ី Boris Yeltsin រួចក៏ក្លាយទៅជារដ្ឋមន្ត្រីក្រសួងគ្រាអាសន្ននៅក្នុងពេលនោះបាទនេះគឺជាព័ត៌មានមួយដែលពាក់ព័ន្ធទៅនឹងការដូរតំណែងកម្រិតកំពូលតែម្ដងគឺរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសរុស្ស៊ីដែលយើងបានធ្លាប់ស្គាល់លោករួចមកហើយដែល3ខាងការគ្រប់គ្រងកងទ័ពគឺលោកសុយគូដែលលោកធ្លាប់ប៉ះទង្គិចជាមួយនឹងមេដឹកនាំទាហានស៊ីឈ្នួលកន្លងមកផងដែរប៉ុន្តែមិនត្រូវបានលោកខ្ទាតពីតំណែងនោះទេអ្វីដែលខ្ទាតនោះគឺមេដឹកនាំស៊ីឈ្នួលរបស់រុស្ស៊ីត្រូវបានគេតាមចាប់ខ្លួនហើយទីបំផុតត្រូវបានស្លាប់ប៉ុន្តែអ្វីដែលធ្វើឲ្យលោកបានចុះចេញពីតំណែងក្នុងពេលនេះកត្តាសំខាន់មួយដែលគេកំពុងតែធ្វើការ
ផ្ដល់នៅព័ត៌មាននឹងការជជែកវែកញែកគ្នាច្រើននោះគឺទោះបីជាលោកមានការដឹកនាំធ្វើឲ្យស្ថានភាពសមរភូមិនៅក្នុងប្រទេសស៊ីនិងអ៊ុយក្រែននេះឈានទៅដល់ជោគជ័យវាយបានច្រើនកន្លែងហើយក៏ជាស្នាដៃរបស់លោកពិតប្រាកដមែនប៉ុន្តែនៅក្នុងដំណាក់កាលស្ថានភាពចុងក្រោយនេះគឺមិនដូចពីមុននោះទេហើយអ្វីបានជាមិនដូចគឺនៅត្រង់ថាបញ្ហាថវិកានេះគឺជារឿងមួយដែលសំខាន់ដែលគេមើលឃើញថាពាក់ព័ន្ធទៅនឹងការចំណាយរបស់ប្រទេសរុស្ស៊ីនេះនៅក្នុងបច្ចុប្បន្ននេះកើនឡើងរហូតទៅដល់ចូលកុងទ័រក្រហមហើយគឺចំណាយនឹងវាខ្លាំងពេកតាមធម្មតាកើនពី3ទៅដល់ទៅ 6.7% នៃ GDP សរុបមានន័យថានៃចំណូលដុលសរុបរបស់រុស្ស៊ីអញ្ចឹងកម្រិតមួយនេះគឺជាកម្រិតមួយដែលខ្លាំងនៅក្នុងការចំណាយអញ្ចឹងទេពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងហិរញ្ញវត្ថុនេះវាត្រូវទៀមទាអ្នកដែលប្រកែនៅក្នុងការចែកនៅក្នុងការដោះស្រាយទៅលើវិបត្តិទៅលើចំណូលឬក៏ការចំណាយទៅលើវិស័យយោធានេះក្នុងកម្រិតខ្ពស់ប៉ុន្តែលទ្ធផលនៃសមរភូមិវាមិនមានដូចអ្វីដែលជាការប៉ងប្រាថ្នាឬក៏ជោគជ័យជាពិសេសទៅទៀតនោះគឺដើម្បីមករៀបចំកញ្ចប់ថវិកាផ្ទៃក្នុងរបស់ប្រទេសរុស្ស៊ីនេះនៅក្នុងគណៈពេលដែលប្រទេសអ៊ុយក្រែនបានទទួលនៅកញ្ចប់ថវិកាដល់ទៅ $61,000,000សហរដ្ឋអាមេរិកពីសហរដ្ឋអាមេរិកហើយនឹងពីសហភាពអឺរ៉ុបដែលបញ្ហានេះគឺជាមិនផុតអំពីការប្រឈមមុខខ្លាំងពាក់ព័ន្ធទៅនឹងការប្រើប្រាស់រញ្ញវត្ថុដើម្បីចំណាយទៅលើវិស័យយោធានេះឲ្យមានកម្រិតមួយដែលអាចទប់ទល់ជាមួយនឹងភាពយូរអង្វែងភាពធន់ហើយនឹងការទប់នៃព្យុះទឹកលុយរបស់លោកខាងលិចដែលកំពុងតែយកមកបំពុកជាមួយនឹងសង្គ្រាមរបស់អ៊ុយក្រែននេះអញ្ចឹងទេបញ្ហានេះបើសិនជារុស្ស៊ីមិនរៀបចំកញ្ចប់ថវិកាឲ្យបានល្អឲ្យបានរឹងមាំចំណាយតិចតែទទួលបានលទ្ធផលច្រើនទៅលើវិស័យយោធាមិនខ្ជះខ្ជាយមិនចំណាយដោយឥតគោដៅគួរតែវាយគួរតែចំណាយមីស៊ីលដើម្បីសម្រុកក្នុងគូលបំណងយកជោគជ័យក្នុងកម្រិតណាទប់ទល់ជាមួយនឹងចំណាយដែលត្រូវមានហើយនឹងការបវលលុយយ៉ាងម៉េចយ៉ាងម៉េចនេះគឺត្រូវការតាក់ទិនទៅលើផ្នែកបច្ចេកទេសនឹងការគ្រប់គ្រងហិរញ្ញវត្ថុក៏ដូចជាសេដ្ឋកិច្ចនៅក្នុងវិស័យយោធាដែលធ្វើឲ្យបញ្ហានេះมันអាចខ្វះចន្លោះបានចំពោះការរៀបទុននៅក្នុងការប្រើប្រាស់ដើម្បីក្នុងការធ្វើសង្គ្រាមមួយនេះបាននោះទេប៉ុន្តែបើសិនជាលោកសុយគូលោកធ្វើការគ្រប់គ្រងទៅលើតែផ្នែកយុទ្ធសាស្ត្រយោធាប៉ុន្តែពាក់ព័ន្ធទៅនឹងលើបញ្ហារ៉ៃវត្ថុការបង្វិលលុយការត្បិតត្បៀតលុយការចំណាយលុយទៅលើជ្រុងណាមួយមួយគឺទំនងជាលោកមិនប្រកែដូច្នេះហើយបានជាលោកប្លាឌីមៀពូទីននឹងបានដូរជើងចេញមិនដឹងថាតើវានៅក្នុងនេះវាមិនមែនតែរឿងតែប៉ុណ្ណឹងឬក៏យ៉ាងម៉េចវាអាចពាក់ព័ន្ធទៅដល់នឹងបញ្ហាអំពើពុករលួយនៅក្នុងជួរកងទ័ពឬក៏ចំពោះលោករដ្ឋមន្ត្រីនឹងផ្ទាល់តែម្ដងឬក៏គេមិនទាន់ហ៊ានបង្ហាញឬក៏ដឹងដែរប៉ុន្តែគេមិនហ៊ានបង្ហាញខ្លាចមានបញ្ហាទៅលើការចុះខ្សោយទៅលើចិត្តសាស្ត្រឬផ្នែកយោធាដែលធ្វើឲ្យកងទ័ពមានការបាក់ទឹកចិត្តហើយក៏ធ្វើឲ្យផ្ដល់ឱកាសឲ្យគូសត្រូវដូចជាអ៊ុយក្រែននិងលោកខាងលិចកាន់តែសบายចិត្តឬក៏យ៉ាងណាបានជាបញ្ហានេះគេមិនមានការប្រកាសពីរឿងថារឿងលុយរឿងកាក់ចាយយ៉ាងម៉េចយ៉ាងម៉េចគឺมันបានបញ្ជាក់ទេគ្រាន់តែថាយកមនុស្សប្រកែនៅក្នុងការរៀបចំកញ្ចប់លុយដើម្បីធ្វើសង្គ្រាមនេះនិយាយឲ្យខ្លីងាយស្ដាប់សូមអរគុណ